ហ្នឹងហើយពុទ្ធបរិស័ទយើងអរគុណបុណ្យណាអរគុណបុណ្យអរគុណខ្លួនយើងដែលយើងមានបុណ្យបានធ្វើមកណាហើយមិនសៅមងចិត្តពេលចិត្តស្លាប់ណាហើយយើងត្រូវស្លាប់ពីជាតិមុនហ្នឹងណាតែកាលណាចិត្តសៅមងអបាយភូមិហើយចាជាប់ជំពាក់នឹងដីធ្លីផ្ទះសម្បែងទ្រព្យសម្បត្តិកូនចៅអីហ្នឹងការជាប់ជំពាក់ហ្នឹងគឺបើកឱកាសដល់អកុសលកម្មជាបច្ច័យឲ្យបដិសន្ធិជាប់ជំពាក់កូនចៅទ្រព្យសម្បត្តិអីខ្លះក៏កប់កំណត់អីចឹងណាអតីតជាតិព្រះសរិបុត្រផងចឹងកើតជាពស់អតីតជាតិព្រះមហាមោគលានកើតជាកដោហ្នឹងហើយដោយសារកប់កំណត់40កោដ30កោដសម័យពុទ្ធកាលមើលភិក្ខុលោកកើតជាចៃនៅនឹងជ័យវរដោយសារចិត្តសៅមងនៅពេលអស់ជីវិតអត់បានពិចារណាក្នុងជ័យវរបច្ច័យហ្នឹងហ្នឹងឯងលោកទើបតែធ្វើហើយពីល្ងាចហ្នឹងណាហើយសบายចិត្តថាស្អែកនឹងបានប្រើប្រាស់ជ័យវរហ្នឹងហើយយ៉ាងទៅក៏ស្រាប់តែមានរោគមកដល់វឹបវឹបទៅក៏ណាអស់បជនទៅហ្នឹងហើយនឹងច្រើនណាដែលបដិសន្ធិក្នុងអបាយភូមិហ្នឹងដែលកើតមកជាមនុស្សហ្នឹងតិចណាស់កិច្ចឆោមនុស្សបដិលាភោការត្រឡប់បានអត្តភាពកើតជាមនុស្សហ្នឹងគឺតិចមែនទែនគឺបុណ្យល្អណាពុទ្ធបរិស័ទយើងសិតតែប្រកែនេះណាហ្នឹងហើយយើងមើលទៅយើងនឹករលឹកឃើញព្រះពុទ្ធអង្គសម្ដែងនៅក្នុងបិដកលេខ31អ្នកខសិក្ខសោតដែលកើតមកជាមនុស្សហ្នឹងដូចធូលីនឹងចុងព្រះអ្នកខព្រះអង្គណាទៅអបាយភូមិដូចធូលីលើផែនដីហ្នឹងហើយយើងមិនបានគិតដឹងអីទេតែព្រះពុទ្ធអង្គសម្ដែងមកព្រះសង្គីតិកាចារប្រសង់ខំថែរក្សាមកហ្នឹងហើយហើយយើងមានសទ្ធាទទួលយកព្រះធម៌ហ្នឹងយើងប្រសាទោនឹងព្រះគុណរតនត្រ័យឬក៏សង្វេគោនឹងសេចក្តីទុក្ខបាយភូមិចឹងទៅខំប្រព្រឹត្តសុចរិតដោយកាយវិចាចិត្តទៅហ្នឹងឯងហើយចឹងយើងន័យថាអបអរសាទរណានឹងបុណ្យគ្រប់គ្នាហើយបានបដិសន្ធិជាមនុស្សរហូតដល់គុណចាស់មានឱកាសបានចូលកម្មប្រភ្នោះអបអរសាទរក្រៃលែងទៅពុទ្ធបរិស័ទយើងទំនុកបំរុងបច្ច័យ4ដើម្បីប្រសង់បានបួសទៅសិក្សារៀនសូត្រត្រួតត្រងតត្រៃបីដកទុកប្រធัวជាមរតករបស់ព្រះដែលមានពភាឬថាជាព្រះសាស្តាជំនួសព្រះអង្គហ្នឹងតទៅកូនចៅទៀតទៅកណា